Đây đấy, đấy của anh chị mình mệt đấy. Ừ, con cho kia bị tù. Nghiệp xứ ông Phụ Minh hay ngay. Tâm là ví dụ là bất thơ nhỉ. Cái cái lắp đúng không? Ở đây là xong tích tiền. Cái lắp cho cao ta. Cái lắp thì nhôi nè, không lấy lại cái bạc. Bạn mẹ trang quay lại. Sơ khơi mình mặc nạp này. Con anh quay lại nha. Chớ. Này. Ở đây, ở đây. Để em tới. Bán đây, bán đây. Thưa mẹ, ở tao lấy tàu kiếm. Ở Plan. Plan được 30. Bán đi, có mấy. Anh chị hai à? Chắc hẹo hay được. Chắc hẹo hay. Ừ, anh đi. Only me nè, anh mình. Only one. Only me. Only one này. Mình pháp lấy chứ nè. Ừ, mình pháp lấy những xe áp thớ nhỉ. Đâu xe đi mình. Điệp xuống bóng bóng này là ngày nắng cho mở lại luôn. Cứ đường là ca nơi cơ bộ bóng bóng. Nơi cơ bộ lắm. Nơi hàng bóng xây cơ lạp. Hàng bóng xây cơ lạp nơi cơ bộ. Bạch tôm rồi xa. Bạch tôm rồi tiết thì có nước bán này. Nâng đồng bóng chú chèm này mới hay khưởng. Khưởng cứ xa tạm bằng thêm bóng là anh ấy miền. Anh ấy miền cái lỗ thuy bóng bóng này. Miền cái lỗ thuy. Hay như mấy năng anh ấy cứ con chút bóng bóng. Con chút cứ lạ tin. Con chút mình đập lạ tin hay con chút tại mình miền bóng bóng. Lạ tin tập bay pin của mình, tập pal của mình một con này, tập bay pin tập pram. Vì chuột ông lim mi lại đã cho tôi bằng. Nàng này. Bất tin chưa bóng bầu nở, ắt lạnh pin chết nàng một to này cái lạnh cứ bóng bầu này cứ cam của mỏng bàn hay bực, của mỏng cứ lớn một phật bóng bầu nó cứ lớn một phật, lớn cứ lớn của mỏng tầm mà mãn ngay từ ban mỏng. Này anh ấy mà phật lịch tập bay ngay mà này, tập bay ngay từ ban, bay buồn ngay ban. Hay là đi lợp thường mang tích tích ra thật xa thì kẹp mong bồn thật xa là kẹp mong lụa mình đèn thì mới tích tích mong chắc bị mong buôn tới buôn pram và muối bớt tới cứ mình được chờn mình đèn cứ mình được chờn mình đèn mong bồn mình được chờn mong lụa toàn này cái lụa toàn tế nên mong bồn này con chút cứ miên chờn một mình đèn này con chút chờn một một ạt ạt này hay nó mìa hay nó mìa nhi chạy đây nó còn lần một mà hiện ra ra bắt đầu ông phụ mỹ nó đại chưa được tập việc đàn ai về đoạn đã bập bênh các bạn biết bạn bạn biết là bên mờ này đang bị lũ khăn à chém chí sao các bạn ông mau đại chưa được việc việc đàn này to mà bọn ông ngày nắng promotion chun ul việc đàn này mà bọn nó chun ul tắc quỳnh bông bồn cứ tắc quỳnh miết miết cái lỗ suy à lo lịch mùi bông bồn ở phía cứ cay bốn cho cay bốn miết cay bốn cho cay bốn cứ ấp miên ở đẹp bông bồn ta cay bốn cho cay bốn mà về chạy đánh cho bông bồn thì ta bẹt tham ái ở tây bông bồn cứ cho người tham miết cứ bẹt ở tham ái tây cứ bẹt bẹt căn tập dũng căn tập lư căn tập bẹt căn tập lư bông bồn ở này căn tập bẹt căn tập lư miết mình men đôi cái lại khác cứ quật lụn ăn việt tha quật nhập việt tha cay muốn cho cay muốn mình thấy quật lúc cứ ập bán tập quanh thì hay lúc miếng chay miếng ấy cứ ập thì cứ hàng quất cứ lúc đào từ lời miếng cái lỗ thui tam rồi miếng cái lỗ thui lỗ lệch mùi
បងប្អូនទិញស្រួលលក់ស្រួលបងប្អូនទិញស្រួលលក់ស្រួលនៅស្រុកស្រួលទិញស្រួលលក់ស្រួលបងប្អូនទិញចង់និយាយថាទិញលក់នៅណាក៏ស្រួលដែរបងប្អូនអស់គ្នាសម័យនេះសម័យនេះឲ្យតែបងប្អូនមានមាសមានអីគឺពួកគឺអត់មានពិបាកលក់អីអត់តែមានរបស់ល្អបងប្អូនអស់គ្នាអត់តែមានរបស់ល្អរបស់គេយកទៅយកទៅពាក់ល្អយកទៅពាក់ភ្លឺគេនិយាយតតគ្នាគេល្បីតតគ្នាខ្សែបន្ទលកន្លែងហ្នឹងគឺលុករបស់តែរបស់ល្អរបស់សុទ្ធទេបងប្អូននេះមកតលឹងបងប្អូនណានេះមាសមកតលឹងអានេះមកតលឹងបងប្អូនមកតលឹងសម្រាប់បងប្អូនដែលគាត់ចង់មកដល់ទីតាំងផ្ទាល់ក៏បានដែរទីតាំងនៅកបោលសាសាពិភពថ្មីកបោល1ប្រៃពិភពថ្មីកបោល1បងប្អូនបងប្អូនស្គាល់ហើយនៅហ្នឹងឯងចែកក្លាបហើយចែកម៉ួយបាទបាត់ទៀតទៅបងទៅអឺអត់ប្របាក់ហោទេបងប្អូនអរគ្នានៅទល់មុខបងប្អូនមកដល់កងរាជវត្តបងប្អូនកងរាជវត្តណាទល់មុខទី2ចូលមកខ្លងទ្វារទី2ចូលមកគឺឃើញហ្មងនៅខាងឆ្វេងដៃខាងឆ្វេងដៃគឺឃើញហ្មងអត់ប្របាក់ហោឯងមកតលឹងមកថ្មីស្អាតនេះអានេះមកតលឹងមកថ្មីបងប្អូននេះមកតលឹងមកថ្មីគឺស្អាតមែនតើនេះឃើញទេបងប្អូនស្អាតណានឹងមានកឡោស្វីសល្អនេះមានកឡោស្វីសហ៎បងប្អូនមានកឡោស្វីសទិញស្រួលលក់ស្រួលទិញស្រួលលក់ស្រួលដាក់លុយលក់នៅស្រុកគេអត់មានសាំងទេមានល្អហ្នឹងហើយបងប្អូនបើសិនជាបងប្អូនទៅត្រាប់ទៅអីដាច់លុយអីគឺលក់ប្រឹបប្រឹបនៅស្រុកលក់បានគ្រប់កន្លែងបងប្អូនអស់គ្នាសម្រាប់មីសគឺស្រួលលក់អស់លក់បានគ្រប់កន្លែងមានល្អមានល្អគឺស្រួលលក់ទៅដល់កន្លែងណាគឺលក់បានហើយអានេះខ្សែមិនតលឹងបងប្អូនឲ្យតែមានទឹកពេញបងប្អូនយកទៅពាក់ទៅភ្លឺយកទៅពាក់ទៅស្អាតក៏មកបងប្អូនយកទៅពាក់ទៅខ្មៅអាប់អូអីអាហ្នឹងគឺមិនមែនមាសកឡោស្វីសទេបងប្អូនអាហ្នឹងគេហៅមាសចាយអានេះគឺ 45G នេះ 5G មកតលឹង 5G ប្រពន្ធមកតលឹងទីស្អាតទេបងប្អូនស្អាតទេខ្ញុំឡើងខ្វាកអបងប្អូនហើយខ្វាកនៅក្នុងទូច្រើនណាបងប្អូននៅក្នុងទូច្រើនមែនតើនៅក្នុងទូច្រើនណាប៉ុន្តែកំហាយយើងលើកមកតែម្ដងតិចទេយើងលើកមកតែម្ដងតិចទេប៉ុន្តែដោយសារចិត្តដល់ម៉ោងលក់ចិត្តបងលុបហើយម៉ោង4ទៅដល់ម៉ោង4ចាប់ពីម៉ោង4ទៅគឺមនុស្សដូចតាប្រៃអញ្ចឹងបងប្អូនកន្លែងលុបមិញនេះតាប្រៃអញ្ចឹងមួយក៏ធ្លាប់ឃើញហ្នឹងហើយមួយបាទហ្នឹងហើយធ្លាប់ឃើញ Facebook ខ្ញុំក៏ឃើញដែរបងឃើញតែខ្ញុំជឿតែថាជុំមើលមិញបាទដូចតាប្រៃអញ្ចឹងម៉ែអើយឡើងមនុស្សឡើងច្រើនចោតស្ញាត់ទេមកពីមួយគាត់ជឿជាក់ដូរទីតាំងមែនអត់ដូរទេអត់ទេបងទីតាំងនៅកន្លែងដដែលបងទីតាំងនៅកន្លែងដដែលខ្សែនេះ 5G ម៉ូតថ្មីស្អាតអានេះ 5G ម៉ូតថ្មីបងអានេះមាសម៉ូតថ្មី 5G គឺស្អាតមែនតើបងហើយខ្ញុំបញ្ជាក់ប្រាប់បងបងថាមាសគឺមាសកឡោស្វីស 99.99 បងប្អូនអរគុណ 99.99 មាសកឡោស្វីសខ្ញុំស្គាល់ច្បាស់ណាស់បងកន្លែងលក់អូបាទមកហ្នឹងហើយកន្លែងបងមួយបងស្គាល់ច្បាស់ព្រោះឯងសារតែកន្លែងគាត់តាមកន្លែងហ្នឹងឯងបោះល្អល្អបងទឹកពេញពេញតែម្ដងបងទឹកពេញពេញតែម្ដងទឹក7ពេញហ្នឹងចំណាយតែ3ពេញគឺថាពេញតែម្ដងមិនមែនទឹក3ពេញលក់តែទឹក2ទឹក1កន្លះទឹក1កន្លះទឹក2កន្លះអីប្រាប់គេថាទឹក3អីអត់ទេបងប្អូនអត់កុហកគឺអត់មានកុហកបងបងទេគឺទឹក3គឺថាទឹក3ពេញទឹក5គឺទឹក5ពេញទឹក7គឺ7ពេញហើយមាសកឡោស្វីសគឺ 99.99 បងប្អូនអរគុណមាស 99.99 តិចច្រឡំបងប្អូនថាចេះមិនបានអត់មានមិនបានអត់គ្រប់តបអញ្ចឹងបងប្អូនអរគ្នាគឺ 99.99 ហ្នឹងគឺមាសដែលល្អបំផុតហើយព្រោះអីចេះបងប្អូនអរគ្នាបើបងប្អូនចង់បានមានទឹកដាប់ហើយបាទចង់បាន10បងប្អូនទិញ1គីឡូទៅអាហ្នឹងគេអត់ទាន់យកទៅយកអត់ទាន់យកទៅធ្វើជាគ្រឿងចេះបងប្អូន
វាតន់ស្ទៀតទៅធ្វើជាគ្រឿងអញ្ចឹងអាហ្នឹងគឺវាគ្រប់តបហើយអាហ្នឹង1គីឡូវាដូចជាប្រហែល10000 1គីឡូវាចូល17000ដុល្លារហ្នឹងហើយបងប្អូនអញ្ចឹងបានថាមាសដែល 99.99 ហ្នឹងគឺជាមាសគីឡូស្វីសបងប្អូនអរគ្នាមិនមែនមាសចាយទេមិនមែនមាសចាយបងប្អូនយកទៅមាសត្រឹមតែចឹកប៉ែតអីអាហ្នឹងអត់កើតទេបងប្អូនមាសចឹកប៉ែតគឺអត់ល្អទេគឺមាសគីឡូស្វីសគឺពាក់ទៅលឺស្អាតមែនតែនោះគេស្រួលឈ្នួលអត់ទេហ្នឹងហើយបងចង់និយាយថាខ្ញុំមិនមានផ្លាទីនមួយមួយមកបងខ្ញុំមិនមួយមួយមកអូខ្ញុំមិនមករួមរាល់មកចេះធ្វើដាក់ឲ្យពាក់ពាក់កដាលនេះបងប្អូនឃើញអ្នកលក់គាត់ថាបាត់ហើយនឹងបញ្ចុះឈ្នួលពាក់កដាលថ្ងៃពិសេសបញ្ចុះឈ្មោះបញ្ចុះឈ្នួលពាក់កដាលបងប្អូនបញ្ចុះឈ្នួលពាក់កដាលគឺថ្ងៃពិសេសតែម្ដងថ្ងៃនេះបញ្ចុះឈ្នួលពាក់កដាលបងប្អូនអរគុណខ្សែចង់និយាយថាខ្សែកមាស 3G ក៏មាន 5G ក៏មានមកតលឹងក៏មានដែរបងប្អូនមកតលឹងក៏មាន 5G ក៏មានគឺមានគ្រប់តម្រងតែម្ដងហើយបើសិនជាសម្រាប់កងឈុតវិញបងប្អូនអរគុណកងឈុតនេះទឹក3បងប្អូនទឹក3ពេញណាកងឈុតទឹក3ពេញហើយមានច្រើនឈុតមែនតើមានច្រើនឈុតណាស់នេះមានច្រើនឈុតបងប្អូនអរគុណហើយទិញស្រួលលក់ស្រួលបងប្អូនណាកន្លែងណាក៏ដោយបងប្អូនអរគុណឲ្យតែថាទិញស្រួលលក់ស្រួលអត់កាត់ភាគរយច្រើនគឺកន្លែងហ្នឹងហើយដែលបងប្អូនជឿជាក់ដែលបងប្អូនជឿទុកចិត្តដែលបងប្អូនជឿជាក់ដែលបងប្អូនជឿទុកចិត្តគឺអត់មានផលវិបាកទៅដល់បងប្អូនទេឲ្យតែកន្លែងណាដែលទិញស្រួលលក់ស្រួលហើយអត់កាត់ទឹកច្រើនទិញត្រួតលោកស្រួលហើយអត់កាត់ទឹកច្រើនអត់កាត់ខាប់ច្រើនអាហ្នឹងគឺកន្លែងហ្នឹងគឺជាកន្លែងដែលល្អហើយសម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងមិនថាយើងទិញអីវ៉ាន់ពេលខ្លះអីវ៉ាន់ល្អប៉ុន្តែគាត់ថាអ្នកលក់មកលក់វិញគឺគេអត់គេកាត់បងប្អូនខាប់ច្រើនអញ្ចឹងតែគេកាត់បងប្អូនខាប់ច្រើនគឺវាអាចនឹងវាពិបាកបងប្អូនទាំងអស់គ្នាអញ្ចឹងមិនថាជាកន្លែងណាក៏ដោយអត់ថាបងប្អូនទិញហើយទិញហើយយកមកលក់វិញគឺលក់ព្រួលហើយទៅអត់ទៅខាត់អត់ទៅកាត់កាត់ភាគរយខាត់ច្រើនបងប្អូនអរគ្នាបាក់បែកក៏ដោយក៏អត់ទៅកាត់បងប្អូនច្រើនដែរគឺកន្លែងហ្នឹងហើយអស់ស្រួលលក់ស្រួលតែទីគឺឲ្យខាត់តែឈ្នួលទេទិញត្រួលលក់ស្រួលបងប្អូនអរគ្នាខាត់តែឈ្នួលទេទីណាទឹក3ខាត់តែឈ្នួលទេត្រូវចាទឹក3គឺខាត់តែឈ្នួលទេអត់មានកាត់ខាត់ភាគរយខាត់ជីខាត់អីទេអត់ទេកន្លែងនេះអត់មានកាត់ទឹកទេគឺលក់វិញខាតតែឈ្នួលបងប្អូនអរគ្នាគឺឈ្នួលប្រមាណលក់វិញខាតតែឈ្នួលប៉ុណ្ណឹងទេបើសិនជាបងប្អូនដូរម៉ូតគឺខាតតែឈ្នួលហ្នឹងឯងខ្ញុំបញ្ចុះឈ្នួលឲ្យពាក់ពាក់ដាក់ឈ្នួលពាក់កដាលដូរម៉ូតបញ្ចុះឈ្នួលឲ្យពាក់កដាលទៀតលុយទៀតដូរម៉ូតបញ្ចុះឈ្នួលឲ្យពាក់កដាលទៀតបងប្អូនគឺអែមមែនទេគឺពិសេសមែនទេហើយម៉ូតមានច្រើនបងប្អូនអរគ្នាអញ្ចឹងមិនថាយើងមិនទៅបានលើកម៉ូតឲ្យធ្វើច្រើនទេព្រោះឯតាដល់ម៉ោងលក់ឲ្យនឹងទឹកកំពុងតែមមាញឹកនៅក្នុងការលក់ឲ្យគឺមនុស្សច្រើនបងប្អូនអរគ្នាមនុស្សច្រើនចាប់ដើមមកប្រើប្រាស់ឲ្យព្រោះម៉ោង 7:00 ហើយបងប្អូនអរគ្នាបាទកូនបងធូហ្នឹងហើយបងខ្ញុំសួរគាត់ហើយថាកូនគាត់បានធូហើយបងកូនគាត់បានធូហើយកូនគាត់បានធូហើយបងគាត់នៅកប់អីដូចគ្នាមែនទេអីគ្នាអូអីតែនិយាយគាត់កំពុងតែរវល់លក់បងប្អូនអរគ្នាតែថាតែមានមួយមកប្រដាប្រដាហើយគឺចាប់តាមមកប្រដាប្រដាបងប្អូនអរគ្នាគឺរងរាន់តន់ចិត្តបងប្អូនណារងរាន់តន់ចិត្តគឺអត់ខ្មៅទេបងគាត់ព្រោះថាបើយកមកពាក់នៅខែខ្មៅអត់អូអត់ទេបងគ្នាអត់ខ្មៅទេបងដោយសារទឹកនេះពេញខ្ញុំប្រាប់បងតិចថានេះគឺជាទឹកពេញបងប្អូនណានេះគឺជាទឹកពេញមិនមែន
អឺលេងតោជិះបងប្អូនអរគុណមិនមែនទឹក1កន្លះទឹក2អីប្រាប់ទេថាទឹក3ទេគឺ3ពេញបងប្អូនអរគុណគឺពាក់អត់ខ្មៅទេបងប្អូនណាពាក់អត់ខ្មៅទេអានេះគឺជាប្រភេទគ្រឿងល្អបងប្អូនអរគុណមាសផ្លាទីនពិតតែម្ដងទីនអូរីជីណលបងប្អូនអរគុណទីនអូរីជីណលបងប្អូនចង់បានទឹក3ពេញក៏បានទឹក5ពេញក៏បានទឹក7ពេញក៏បានបងប្អូនចង់បានមាសគីឡូស្ទីក៏បានមើលខាងនេះលេខមើលខាងនេះបងប្អូនដែលគ្នាចង់បានមាសប្រភេទមាសគីឡូស្ទីក៏បានមាសគីឡូស្ទីនៅមុខខ្ញុំនេះឯងបងប្អូននៅមុខនេះឯងនេះខ្សែនេះមកតលឹងបងប្អូនមកតលឹងខ្សែនេះមកតលឹងបងប្អូនមកតលឹងបងប្អូនអាចអានេះបងប្អូនអាចប្រម៉ងនៅក្នុងការឡាយបានទេបងប្អូនអរគ្នាណាសម្រាប់គ្រឿងលក់នេះគឺអត់មានអាចកំងនៅក្នុងការឡាយបានទេបងប្អូនជាមឈុតវា 5G បងប្អូនគាត់ឲ្យឈុតបងវាទេអស់នេះជាមឈុតអានេះ 5G អានេះឈុតបងវានេះអានេះខ្សែដៃអានេះខ្សែកអានេះកប៉ោងហើយអានេះខ្សែកតាំងខ្សែដៃលុំមិនខ្សែកតាំងខ្សែដៃនេះខ្ញុំមកខ្ញុំមកតាំងគាត់អានេះមកកន្លងមកអានេះមកកន្លង 3G បតោង 3G តែម្ដងខ្ញុំគុនអើយថ្ងៃនេះខ្ញុំមកគោលឯងដាក់បតោង 3G តែម្ដងអញ្ចឹងបានន័យថាម្ដង 3G បងអញ្ចឹងចាំខ្ញុំចិត្តលុយជូនបងចិត្តលុយជូនបងស្ដាប់នេះហ្នឹងបងនេះចិត្តជិះលុយមកចិត្តលុយមកតឡឹង 3G បងប្អូនមកតឡឹង 3G អានេះខ្សែមកតឡឹងខ្សែមកតលឹងបតោង 3G បងខ្សែមកតលឹងបតោង 3G បងចាំតិចបងអាគុំតែចិត្តពេញហើយបងល្ងាចមិញពេញហើយល្ងាចមិញបាទអរគុណច្រើនបងអរគុណច្រើនបងប្អូនអ្នកនេះនេះគឺជាមីសគីឡូស្វីស7តាមហ្នឹងទៅខ្លួន3000ធ្វើដល់ដងធ្វើបាននេះបងនេះ3784បង3784អាហ្នឹងចុះឈ្នួលហើយណាបង3784ហើយខ្ញុំបញ្ជាក់បងថានេះគឺជាមីសគីឡូស្វីសបងប្អូនអ្នកនេះ 99.99 មីស 24K បង 24K 99.99 មីសគីឡូស្វីសគឺបងយកទៅលក់នៅកន្លែងណាក៏គេទិញដែរបងទៅខេតបងដាច់លុយបងតល់បងមានការសំខាន់ឬរឿងអីមួយគឺបងអាចយកទៅលក់កន្លែងណាក៏បានដែរបងអត់រើសកន្លែងទេសម្រាប់មាសមួយសម្រាប់មាសឲ្យតែថាមាសល្អបងយកទៅលក់មានរើសកន្លែងរើសទីតាំងណាដែរគេអត់ទិញចាំតែម្ចាស់ដើមវិញមិនគេទិញទេបងអត់ទេអញ្ចឹងមិនថាឲ្យតែថាមាសល្អបងប្អូនអរគុណមាសគីឡូស្វីស 24K គឺបងយកទៅពាក់គឺបងយកទៅពាក់គឺភ្លឺបងប្អូនអរគុណភ្លឺមានអារម្មណ៍ថាក្រហមភ្លឺស្អាតមែនទែនអត់ដូចមាសចាយទេបើមាសចាយពាក់ទៅអាចនឹងខ្មៅមាសចាយពាក់ទៅអាចនឹងខ្មៅហើយខ្មៅវិញឡើងខៀវទៀតអាហ្នឹងអញ្ចឹងណាបងប្អូនអរគុណអញ្ចឹងមិនថាមាសគីឡូស្វីស 24K គឺអត់មានខ្លាច់ពាក់ខ្លាច់ខ្មៅខ្លាច់អីទេហើយបងប្អូនយកទៅលក់តាណាក៏បានដែរបងប្អូនអរគុណបងប្អូនយកទៅលក់ណាក៏បានដែរហើយកន្លែងបងស្រីចាយកឡាបគឺគាត់បដោតទៅលើការលក់ស្រួលទិញស្រួលលក់ស្រួលហើយអត់ទៅកាត់ទឹកច្រើនទេបងប្អូនអ្នកនេះអត់ទៅកាត់ទឹកច្រើនទេប៉ុន្តែបើចំពោះផ្លាទីនទឹក3វិញគឺអត់មានខាតទឹកដែរម្ដងអត់មានខាតទឹកទេគឺលក់ខាតតែឈ្នួលទេបងប្អូនអ្នកនេះណាលក់ខាតតែឈ្នួលបើមិនជាបងប្អូនដូរម៉ូតផងគឺកាត់ឈ្នួលពាក់កណ្ដាលបងប្អូនដូរម៉ូតកាត់ឈ្នួលពាក់កណ្ដាលបើដូរម៉ូតណាអត់កាត់ទឹកហីកាត់ឈ្នួលតែពាក់កណ្ដាលទេគឺល្អអញ្ចឹងបងប្អូនគឺល្អអញ្ចឹងខ្ញុំថាកន្លែងលក់ដែលល្អដែលមានទំនួលខុសត្រូវ
គឺទិញស្រួលលក់ស្រួលបងប្អូនអ្នកនេះអត់ខាតច្រើនលក់អត់ខាតច្រើនពេលខ្លះបងប្អូនអ្នកនេះផ្លាក់ទីនអីកាត់មានផ្លាក់ទីនមានទីនអូចទេកាត់ផ្លាក់ទីនអីដាច់ដាច់ពី3កណាត់អីបងប្អូនអ្នកនេះដាច់ពី3កណាត់អីយកមកលក់វិញក៏គាត់អត់កាត់ច្រើនដែរបងប្អូនអ្នកនេះអត់កាត់ច្រើនទេបើកន្លែងខ្លះវិញកាត់ទិញអស់4 500អីទិញអស់500អីដល់ទៅពេលដាច់ពី3កង់អីយកមកលក់វិញបានតែ2 300អីចោលអាហ្នឹងវាមិនខាតចូលដើមអាហ្នឹងឡងចុងហ្នឹងបងប្អូនអរគ្នាអញ្ចឹងមិនថាកន្លែងបងថាកាឡាបគឺល្អមែនតើកន្លែងគាត់ល្អមែនតើនេះបងប្អូនអរគ្នាមិនមែនមានតែប៉ុណ្្នឹងទេច្រើនណាស់នៅក្នុងទូនៅក្នុងទូលើកអស់បងប្អូនអរគ្នាលើកអស់ទេលើកអស់ទេព្រោះអីលើកមកចាប់កៅច្រើនពេកគាត់កើតដែរណាបងប្អូនអរគ្នាលើកមកកៅច្រើនពេកគាត់កើតដែរគឺកងឈុតគឺស្អាតស្អាតមែនតើកងឈុតនេះគឺទឹក3បងប្អូនអរគ្នាទឹក3ពេញតែម្ដងគាត់មានតែពាក់ភ្លឺឆ្វាចបងមានតពាក់ភ្លឺឆ្វាចឆ្វាចមកបងមានតពាក់ភ្លឺឆ្វាចឆ្វាចមកបងប្អូនអរគ្នាអានេះខ្សែ 5G មីហ្នឹងបងប្អូនអរគ្នានេះមាន 5G ម៉ូតថ្មីទៅតែចេញបងប្អូនអរគ្នានេះម៉ូតថ្មីទៅតែចេញ 5G អានេះ 5G បងប្អូនខ្សែ 5G មាសកឡូស្វីសមានកឡូស្វីស 24K កងឈុតមួយឈុតប្រហែលប្រមាណ100បងតាមតងុនមានតែ300ក្រាស់400ស្ដើងក៏មានអូនក្នុងមួយឈុតបាទបងតាមតងុនមាន300ក្រាស់400ក្រាស់តាមតងុនតាមឈុតអញ្ចឹងណាបងអញ្ចឹងទូថ្លៃមែនតើបងយកតពាក់ទីទូថ្លៃមែនតើគឺលមោពាក់បងហើយពាក់ទៅគឺភ្លឺស្អាតទៀតផ្លាក់ទៀតទឹកបីពេញទឹកបីពេញគឺពាក់ទៅភ្លឺស្អាតបងអូនអស់គ្នាទឹកបីពេញពាក់ទៅភ្លឺស្អាតបងទីងទៅបងយកមកវិញលោកខាត់តែឈ្នួលទេបងប្អូនលោកខាត់តែឈ្នួលទេបងប្អូនទីងទៅឧទាហរណ៍ថានៅក្នុងក្រដាស់ហ្នឹងគាត់ដាក់ថាឈ្នួលប្រមាណនៅក្នុងក្រដាស់ហ្នឹងឈ្នួលប្រមាណបងប្អូនយកមកលក់វិញគឺខាត់ឈ្នួលហ្នឹងហើយខាត់តែឈ្នួលទេអត់មានទោះបីជាមាសឡើងក៏ដោយមាសចុះក៏ដោយបងប្អូនយកមកលក់វិញគឺខាត់តែឈ្នួលគឺអត់ខ្វល់ជាមួយនឹងមាសឡើងមាសចុះទេអាហ្នឹងសម្រាប់ផ្លាទីនទឹក3បងប្អូនអរនេះសម្រាប់ផ្លាទីនទឹក3បើសម្រាប់មាសកឡូស្វីសនេះវិញបើសិនជាបងពេលបងមកទិញមាសចុះបងមកលក់វិញមាសចំណេញគឺមាសឡើងគឺបងចំណេញមែនទេច្រើនអញ្ចឹងខ្លះគេមានលុយទៅទិញមាសទុកទិញមាសទុកអញ្ចឹងណាទិញមាសទុកដល់ពេលមាសឡើងមានប្រហែលថ្ងៃមុនឡើងមែនទេបងប្អូនអ្នកគ្នាឡើងមកជិត300ឥឡូវចុះវិញបងប្អូនបើសិនជាទិញឥឡូវហ្នឹងគឺចំណេញទិញឥឡូវហ្នឹងតាន់មាសចុះចំណេញទិញឥឡូវហ្នឹងតាន់មាសចុះចំណេញបងប្អូនបងប្អូនចង់ទិញទុកចំណេញបងប្អូនចង់ទិញចំណេញបងប្អូនទិញពេលនេះពេលមាសចុះចំណេញហើយចាំមើលតិចទៀតឡើងវិញឡើងយកមកលក់មកចំណេញតិចទៀតឡើងបងប្អូនអរគុណតិចទៀតនៅអាមេរិកគេបោះឆ្នោតពេលចុះចាំគេបោះឆ្នោតនៅអាមេរិកមាសចាប់ដើមឡើងបងប្អូនអ្នកទិញចង់ចំណេញពេលមាសចុះពេលមាសចុះបុកមកទិញមកហើយដល់មាសឡើងថ្លៃយកមកលក់វិញមកបងប្អូននឹងចំណេញហ្នឹងហើយបងប្អូនអរគុណឥឡូវខ្ញុំប្រាប់បងប្អូនដំណឹងល្អមួយព្រោះយល់ថាដោយសារតែខ្ញុំធ្វើការនៅផងខ្ញុំធ្វើការនៅទីផ្សារហាងឆេងមាសហាងឆេងមាសខ្ញុំដឹងទាំងអស់អញ្ចឹងឥឡូវហ្នឹងគឺកំពុងតែចុះឥឡូវកំពុងចុះដល់ទៅពេលទីទៀតបងប្អូនអរគុណបោះឆ្នោតអាមេរិកតែព័ត៌មាននៅអាមេរិកបោះឆ្នោតនៅអាមេរិកគឺចាប់ដើមមាសចាប់ដើមបុកឡើងហើយបុកឡើងហើយខ្ញុំនិយាយណាខ្ញុំនិយាយជាមើលតកល់មើលទៅតែទីទៀតនៅអាមេរិកបោះឆ្នោតចាប់ដើមឡើងបងប្អូន288បងប្អូនអរគុណ288 24K មីសកឡូស្វីសបងប្អូនមីសកឡូស្វីស 1G 1G 288បងប្អូនមួយតម្លឹងសល់ប្រមាណម៉ែតល់ប្រមាណ
2008បងប្អូនគុំតាមអត់ទាន់គិតឈ្នួលទេអាហ្នឹងសាច់មាសណាបើសិនជាខ្សែវាឈ្នួលប្រហែលឯងប្រហែលឯងអាហ្នឹងយើងបោកឈ្នួលតាមនឹងទៀតអញ្ចឹងណាបងប្អូនបោកឈ្នួលតាមនឹងទៀតទូទៅទេបងប្អូនអ្នកនេះហើយលើថាគាត់ថ្ងៃហ្នឹងលើថាមកបងប្អូនមកមកល្ងាចហ្នឹងគឺគាត់ប្រម៉ូសិនចុះឈ្នួលពាក់កណ្ដាលទៀតគាត់ប្រម៉ូសិនចុះឈ្នួលពាក់កណ្ដាលទៀតអញ្ចឹងគឺល្អមែនតើបងប្អូនអ្នកនេះមកល្ងាចហ្នឹងហើយមកអត់ទាន់គាត់មានប្រម៉ូសិនបញ្ចុះឈ្នួលតើគាត់មានប្រម៉ូសិនបញ្ចុះឈ្នួលបងបងបញ្ចុះឈ្នួលបងប្អូនអរគ្នានៅពីមុខខ្ញុំនេះគឺសត្វតែគឺជាប្រភេទផ្លាទីមទឹកពេញទឹក3ធម្មតាបងប្អូនអរគ្នានេះទឹក3ធម្មតាបើតែបើអាលើខ្ញុំនេះមានទឹក3ទេណាបងប្អូនអរគ្នា 99.99 ហ្នឹងគឺ 24K មីក្រូស្វីសបងប្អូនអរគ្នាមីក្រូស្វីស 24K មីក្រូស្វីស 24K គឺលក់មាសបើកណ្ដាបងប្អូនទិញមាសលក់វិញយើងគិតតាមខែហ្នឹងហើយបងមាសឡើងចុះយើងគិតតាមខ្ញុំទិញម្សិលមិញជី290បាទបងអាហ្នឹងហាងខែវាចុះប្រហែលថ្ងៃជួនអីវាឡើងយ៉ាងនេះវាចុះ1រៀល2រៀលអីហ្នឹងទៅប៉ុន្តែបើសិនជាមានព័ត៌មានខ្លាំងមានព័ត៌មាននៅក្រៅណាអាមេរិកខ្លាំងគឺវាចុះក៏ខ្លាំងចុះក៏ច្រើនឡើងក៏ច្រើនអាហ្នឹងចឹងបងប្អូនអរគ្នាអាហ្នឹងចឹងចុះក៏ច្រើនឡើងក៏ច្រើនតែបើជារៀងរាល់ថ្ងៃវាអត់មានចុះឡើងច្រើនទេវាឡើងបន្តិចចុះបន្តិចតែប៉ុណ្្នឹងឯងវាឡើង1រៀល2រៀលស្អែកក៏មកឡើង1រៀល2រៀលស្អែកទៀតចុះ1រៀល2រៀលទៀតតែប៉ុណ្្នឹងឯងវាអត់មានគេមានណាចុះឡើងច្រើនទេអញ្ចឹងណាបងប្អូនអរគ្នាដាយដាយបងដាយបងបាយមិនភ័យឯងថ្ងៃ28ខានស្អែកវាឡើងខានស្អែកទៀតវាឡើងទៀតវាគង់តែឡើងទេគឺទៀតវាឡើងទៀតវាឡើងចុះឡើងចុះតែអត់មានបងវាឡើងចុះឡើងចុះទេអញ្ចឹងបានហៅបងប្អូនអរគ្នានេះនៅមុខខ្ញុំនេះគឺម៉ូតថ្មីនេះនេះម៉ូតពូវិញប៉ោងអាពូដាក់សាច់អាពូដាក់សាច់ពូប៉ោងដាក់សាច់បងប្អូនអរគ្នានេះពូប៉ោងពួកខ្ញុំអត់ស្អីអត់ស្អីដឹងម៉ូតទេខ្ញុំដឹងថាមាសល្អមកល្អខ្ញុំដឹងតែថាម៉ូតខ្ញុំអត់ស្អីដឹងអញ្ចឹងណាបងប្អូនខ្ញុំទៅតែទីផ្សារមកប្រទេសចិនទិញកន្លែងមកដែរហ្នឹងបាទអរគុណច្រើនមកអរគុណច្រើននេះកន្លែងបងទៅទិញផ្សារទៅចិនទៀតហ្នឹងឯងទិញផ្សារទៅចិនច្រើនហ្នឹងឯងទិញផ្សារទៅចិនទៀតហើយបងបងយកតាពាក់នៅប្រទេសណាក៏ដោយបាច់ខ្វល់ថាខ្មៅបាច់ខ្វល់ថាអត់ល្អទេសំខាន់ឲ្យតែថាមាសទឹកល្អហើយបងប្អូនពាក់អ្មិចក៏វាអត់ចេះខ្មៅដែរពាក់អ្មិចក៏វាចេះខ្មៅដែរឲ្យតែថាមាសទឹកល្អបងប្អូននរគ្នាបើសិនជាមាសចាយមាសអីមាសចាយមាសអីគឺពាក់ទៅវាអាចខ្មៅវាអាចកម្ៅហើយវាអាចរឿងខៀវទេវាខៀវស្នំទៀតណាខ្លះស្នំខៀវទៀតម៉ូតស្អាតដែរបងប្អូនអរគ្នាទឹក3ពេញទឹក3ពេញក៏មានទឹក5ពេញក៏មានទឹក7ពេញក៏មានបងប្អូនអរគ្នាហើយខ្ញុំបញ្ជាក់បងប្អូនថាបើសិនជាបងប្អូនមកដល់ទីតាំងហើយបងប្អូនមើលម៉ូតអត់ពេញចិត្តបងប្អូនអាចធ្វើការកម្ងបានបងប្អូនអាចធ្វើការកម្ងបានបងប្អូនអរគ្នាតែ3ថ្ងៃបានពិសេសមែនទេបងប្អូនអរគ្នា3ថ្ងៃបានសាហាវ3ថ្ងៃបានសាហាវបងប្អូនអរគ្នាអត់ដែរមានទេណាអត់ដែរមានទេហើយម៉ូតវិញញាក់សាច់មើលម៉ូតនេះបងប្អូនអរគ្នាមើលម៉ូតញាក់សាច់ម៉ូតប្រែមាត់ម៉ូតប្រែមាត់បងប្អូនអរគ្នានេះស្អាតខ្លាំងមែនទែនហើយមិនមែនមានតែប្រព័ន្ធម៉ូតទេមានច្រើនម៉ូតមែនទែនបងប្អូននេះមានច្រើនម៉ូតមានច្រើនម៉ូតដែរបងប្អូនមានច្រើនម៉ូតមែនទែនមានច្រើនម៉ូតមែនទែនបងប្អូនអរគ្នាមានច្រើនម៉ូតមែនទែនហើយបើសិនជាបងប្អូនចង់ដឹងច្បាស់បងប្អូនមកដល់ទីតាំងបងប្អូនមកដល់ទីតាំងផ្ទាល់នៅ
បារីភពថ្មីកម្ពុជាមួយបងប្អូនអរគ្នាបារីភពថ្មីកម្ពុជាមួយទល់មុខជាមួយនឹងកងរាជវត្ថុកងរាជទល់មុខកងរាជវត្ថុបងប្អូនមកពីខាងចោមចៅមកពីខាងចោមចៅមកដល់ច្រកទី2បងប្អូនអរគ្នាខាងទៀតទី2ខាងទៀតទី2បងប្អូនចូលមកចូលមកទល់មុខខាងលក់ទូរស័ព្ទដៃ Oppo ចូលមកកលែកមកឃើញហ្មងលេខតូបលេខចាយកលាបលេខតូប136ចាយកលាបលេខតូប136បងប្អូនអរគ្នា0977326121រួនរាន់ឡើងរួនរាន់ឡើងបងប្អូនអរគ្នាសម្រាប់លេខទូរស័ព្ទដូចខ្ញុំដាក់ caption នៅខាងលើឲ្យបងប្អូនអរគ្នាលេខទូរស័ព្ទ caption នៅខាងលើបងប្អូនអាចតេមកបានអាចតេមកតេមកកំងតាមឆាតក៏បានបងប្អូនកំងតាមឆាតបាញ់តាមម៉ូតមកប្រាប់តារំវងដៃមករំវងលេខដៃមកគឺអាចកំងបានវាទៀតតោះអាចកំងបានវាទៀតតាមម្ដងបងប្អូនបងប្អូនបងប្អូនមើលឃើញឃើញគាត់អត់ទៅចូលអត់គាត់អត់ទៅចូលទេមកគាត់ពងលក់ចាប់ជួយជាប់ញៀវនេះបាទញៀវទំចេញគាត់ជាប់លក់បងប្អូនអរគ្នាគឺមែនលេខសោយណាបងប្អូនមែនលុំលុំណាគឺកន្លែងចឹងនេះគេកន្លែងលក់របស់ល្អគឺមានអតិថិជនគ្រប់គ្រងច្រើនបងប្អូនអរគ្នាកន្លែងលក់របស់ល្អមានអតិថិជនគ្រប់គ្រងច្រើនគាត់មិនមែនលក់ឡើយគាត់លក់តាំងពីសង្គមហ៎បងប្អូនអរគ្នាគាត់លក់តាំងពីសង្គមហ៎មិនលេងសើចគេចាដតលេងលេងអាយលេងបងប្អូនអរគ្នាបើតើគាត់គាត់លក់យូរឆ្នាំមកហើយគាត់លក់7-8 ឆ្នាំអីច្រើនដែរបងប្អូនអរគ្នា7-8ឆ្នាំជិត10ឆ្នាំដែរគាត់លុយចាប់ឆ្នាំដែរបងប្អូនអរគ្នាអញ្ចឹងគឺគាត់ស្គាល់អស់ហើយគឺគាត់ស្គាល់រាក់ស្គាល់ជ្រៅអស់ហើយអញ្ចឹងបានន័យថាមាសល្អផ្លាទីនល្អគឺគាត់យកមកលក់បងប្អូនអរគ្នាទឹកក៏គាត់ចេះមើលដែរគាត់មកកលែកគឺគាត់មកកលែកគឺគាត់ស្គាល់ថាមាសហ្នឹងទឹកប្រមាណទៀតបងប្អូនអរគ្នាថាមាសហ្នឹងទឹកប្រមាណទៀតបងប្អូនអរគ្នាអញ្ចឹងឱកាសនេះគឺល្អមែនទែនគឺមកឥឡូវបងប្អូនមកឥឡូវមកបងប្អូននៅតែយកមាសនឹងផ្លាទីនកន្លែងម៉ែមកពាក់នៅប្រទេសចិនគេសរសើរម៉ូតស្អាតគ្រប់គ្នាគ្រប់គ្នាអូល្អមែនទែនបងនិយាយរួមទៅដូចបងប្អូននិយាយចឹងគឺមាសកន្លែងគាត់គឺមាសគីឡូស្វីស 24K បងប្អូន 99.99 មាសពាក់កាន់តែពាក់កាន់តែភ្លឺកាន់តែស្អាតបងប្អូនកាន់តែពាក់កាន់តែភ្លឺកាន់តែស្អាតសម្រាប់ផ្លាទីនវិញសម្រាប់ផ្លាទីនទឹក3វិញគឺទឹក3ពេញបងប្អូនកាន់តែពាក់កាន់តែលោងកាន់តែភ្លឺកាន់តែស្អាតបងប្អូនអរគ្នាសម្រាប់ទឹក3ពេញមិនមែនបងមាសចុះនៅថ្ងៃហ្នឹងចុះបងមាសហ្នឹងចុះ288អូថ្ងៃហ្នឹងនៅ288បងថ្ងៃហ្នឹងនៅ288បងប្អូនមកថ្ងៃហ្នឹងគឺចំណាយបងប្អូនទិញថ្ងៃហ្នឹងគឺមួយខែពីរខែទៀតបងប្អូនលួចដល់ថ្ងៃចំណាយតែថ្ងៃចំណាយបងប្អូនអរគ្នារវល់មាសឡើងមួយជី300ជាងទៅมันគ្រប់ទឹកខ្ញុំថានេះបងប្អូនអរគ្នាផ្លាទីនទឹក3ធំទឹក3ពេញផ្លាទីនទឹក3ពេញគឺបងប្អូនកាន់តែពាក់កាន់តែភ្លឺកាន់តែស្អាតបងប្អូនអរគ្នាកាន់តែពាក់កាន់តែភ្លឺកាន់តែស្អាតបងប្អូនយកទៅពាក់នៅប្រទេសណាក៏ដោយក៏ពាក់បានដែរបងប្អូនយកទៅពាក់នៅប្រទេសណាក៏ពាក់ភ្លឺស្អាតដែរបងប្អូនពាក់ភ្លឺស្អាតនេះមាសអានេះផ្លាទីនគេលើកមកតែប៉ុណ្្នឹងទេហើយអានេះខ្សែដៃកណ្ដឹងមាស 5G បងប្អូនអរគ្នាចង់បំពេញមកតម្លឹងនេះ 5G ចង់បំពេញមកតម្លឹងបងប្អូន 5G ចង់បំពេញមកតម្លឹងនេះគឺស្អាតបងប្អូននេះខ្សែដៃមាសខ្សែដៃមាសបងប្អូនអាចមកឥឡូវបានតើគាត់បញ្ចុះឈ្នួលបងប្អូនអាចមកឥឡូវបានតើគាត់បញ្ចុះឈ្នួលនៅស្អែកចូលម៉ូតថ្មីៗទៀតមានហ្នឹងបងប្អូនស្អែកចូលមាសថ្មីៗទៀតម៉ូតថ្មីៗបងប្អូនចាកងឈុតនេះគង់ធ្វើ
កងឈុតកំពុងតែធ្វើឥឡូវកំពុងតែច្រើនហើយឥឡូវគាត់ធ្វើមកគាត់ធ្វើមកថែមទៀតបងប្អូនធ្វើមកថែមទៀតពួកអីដោយសារតែអឺចិត្តខ្ជុំផងបងប្អូនចិត្តខ្ជុំផងធ្វើម៉េចទួអូនមកទុកអូនទៀងខ្ញុំមកអូនៗណាបងទៅឡៃម៉ូតូនឹងបងប្អូនអរគ្នាបងប្អូនទិញឥឡូវចំណៃមានអត់មានមាសចុះហ្នឹងចុះហើយស្អែកម៉ូតមាសចូលមកច្រើនទៀតស្អែកម៉ូតនេះចូលមកច្រើនទៀតស្អែកម៉ូតមាសចូលមកច្រើនច្រើនចូលរងថ្ងៃយូរទៅចូលរងថ្ងៃចូលរងថ្ងៃតែម្ដងចូលរងថ្ងៃបងប្អូនអរគ្នាលោកតាលោកដាក់ចូលរងថ្ងៃចូលរងថ្ងៃហ្មងនេះបងប្អូនអរគ្នា 5G ខ្សែដៃនេះ 5G បងប្អូនតែដៃមាស 5G មក G288 មកបងមក G288 5G គឺសាសារបស់អើយសាសាអាមតេនេះខ្សែអូអានេះមកតលឹងអានេះនេះអានេះមកតលឹងបងប្អូននេះមកតលឹងម៉ូតម៉ូតអឺមានថងលុយមានបេះដូងមានថងលុយមានបេះដូងខ្សែនេះខ្សែស្អាតនេះខ្សែអូនេះខ្សែស្អាតមែនតើនេះខ្សែវាស្អាតណាស់ឃើញទេបងប្អូននេះតែវាស្អាតតែអានេះមកតលឹងបងនេះមកតលឹងមកតលឹងមកមកតលឹង2808អត់ទាន់គិតឈ្មោះបង2888អា2888ចូលដើមតបងប្អូនអ្នកនេះមកតលឹង2888 2888អត់ទាន់គិតឈ្មោះឡើយបងប្អូនអត់ទាន់គិតឈ្មោះ2888មិនអែនគេបាយរហូតទៅ2888បងប្អូនអ្នកនេះ2888វាស្មើជាមួយនឹងម៉ាជី288មុនជី288អត់ទាន់គិតឈ្នួល288អត់ទាន់គិតឈ្នួលឈ្នួលបញ្ចុះបញ្ចុះតម្លៃពាក់កណ្ដាលទៀតបងប្អូនបញ្ចុះតម្លៃពាក់កណ្ដាលប្រូម៉ូសិននេះបងប្អូនអានេះខ្សែវាមកតលឹងតែមកត្រឡឹងបតោងវាខ្ញុំមកស្អាយនេះបតោងឲ្យ 3G 2G ទៅដឹងដែរហ៎តែខ្ញុំទៅនេះទៀតឲ្យចូល2G ហ្មងនេះអានេះបតោងខ្សែវាបត្រឡឹងខ្សែវាមួយតម្លឹងមកបងខ្សែមួយតម្លឹងបងមានចំណៅចោះឲ្យបងចោះឲ្យបងមានចោះនៅចោះតាបងខ្ញុំឆ្លើយមិញឲ្យបងចោះឲ្យបងមានកំពុងតែចោះបងមកទិញឥឡូវគឺជំនួសអត់ទាំងហើយអត់ឲ្យឡើងវិញបងអូយអាមេះហ្នឹងអត់អត់យ៉ាងទៀតណាជិះឡើងជិះចុះឯងជិះឡើងជិះចុះខ្ញុំចង់ប្រែព្រោះខ្លាំងឯងខ្ញុំចង់ប្រែព្រោះខ្លាំងឯងហើយចង់ប្រែព្រោះនេះនេះសេកនេះផ្លាទីនេះណាម៉ូតមាសហ្នឹងម៉ូតព្រោះសៀមមាសអានេះសកាត្រីអូស្អាតផ្លាទីនេះហ្នឹងដាក់ទីនេះអានេះទឹកបានបងទឹក3ពេញហ្មងពាក់ទៅទឹក7ចឹងបងទឹក3ពេញពាក់ទៅភ្លឺទឹក7ហ្មងបងណាភ្លឺទឹក7ចឹងអានេះផ្លាទីនហ្មងបងមិនច្រឡំមាសណាមាសនេះនេះមាសនៅលើនេះអានេះផ្លាទីនហ្មងបងផ្លាទីនទឹកមាសនឹងម៉ូតនេះចាយីក៏បានដែរស្អាតម៉ូតនេះម៉ូតដូចមាសចឹងហ្មងបងម៉ូតដូចមាសចឹងបងមកឃើញហ៎ម៉ូតដូចមាសចឹងហ្មងបងម៉ូតដូចមាសចឹងអានេះគេហៅម៉ូតមាសម៉ូតមាសបើសិនជាបងមកទិញថ្ងៃហ្នឹងគឺបញ្ចុះបញ្ចុះឈ្នួល 50% បញ្ចុះឈ្នួលពាក់កណ្ដាល 50% បញ្ចុះឈ្នួល 50% ម៉ូតស្អាតស្អាតមែនតើម៉ូត
មានបតោងនេះបតោងកាត់ឆុងបតោងបតោងកាត់ឆុងអានេះបតោងប្រហែលធម្មតាធនបតោងមានអូរងកាត់ឆុងនេះបតោងបងប្អូននេះពាក់កាត់ឆុងស្អាតឆ្នាំមកកាបងប្អូនអ្នកគ្នាហ្មងកាត់ឆុងកាត់ឆុងបងប្អូនអ្នកគ្នាឆ្នាំហ្នឹងគេពាក់មន់កាត់ឆុងបងប្អូនអាចមកមើលដល់ទីតាំងបានបងប្អូនណាអាចមកមើលដល់ទីតាំងបានព្រោះអីចង់និយាយថាចេះការលក់ជ្រឿងអលង្ការលក់មាសលាក់ទីនគឺអត់អាចកំងតាមអនឡាញបានទេបងប្អូនតែម៉ូតនេះនេះលាក់ទីនគេគាត់ចង់កំងតាមឆាកកំងបានទឹកតែម៉ូតថងលុយកំងអត់ទេកំងធ្វើបានតាមឆាកតែគាត់ថាកំងឲ្យដឹកឲ្យវាកើតឲ្យឯងមកដល់កន្លែងបាទបងប្អូនកំងម៉ូតកំងម៉ូតតាមឆាកអាចកំងបានបងប្អូនកំងបានតាមឆាកហើយពេលដែរយើងធ្វើហើយជូនបងធ្វើហើយជូនបងសម្រាប់បងមកយកអញ្ចឹងណាបងអរគុណយកទៅព្រួយគឺខ្ញុំថាមាសគ្រឿងមាសគ្រឹះលាក់ទីនគឺអត់អាចញ៉ាបានទេបងបងអាចញ៉ាបានទេគឺតម្រូវបងមកទីដល់ទីកន្លែងតែម្ដងនេះគឺម៉ូតអាតាបងប្អូននេះម៉ូតបងមកមាសបាក់ទីនឯមួយបងឯងសកលស្ដាយអីឯងជួយមកប៉ាប្រលឹងលោបានណាបងតែថ្ងៃនេះគេទៅចុះអោថ្ងៃនេះពិសេសហ៎បងថ្ងៃនេះទៅចុះឈ្នួល 50% ចុះឈ្នួល 50% បងទីនឯងចំណេញណាយីមែនអត់ទេអត់ទេបងតែក្រៅឡាយក៏ចុះឈ្មោះឡាយតែក្រៅឡាយក៏ចុះឈ្មោះឡាយពួកអានេះឡាយឲ្យបងបងមកឡាយបងបងមកនេះបងមកមាសនេះគេហៅមកមាសនេះផ្លាទីនទឹក3ពេញបងទឹក3ពេញហ្នឹងមកមាសសម្រាប់ផ្លាទីនទឹក3ពេញបងបងយកមកលក់វិញខាតតែឈ្មោះលឹងបងខាតតែឈ្មោះទេសម្រាប់ផ្លាទីនទឹក3ពេញខាតតែឈ្មោះទេអត់មានខាតទឹកទេអត់មានកាត់ទឹកកាត់អីទេខាតតែឈ្មោះទេបើសិនជាបងប្អូនដោម៉ូតទៅទឹកឈ្មោះពាក់កដាលទឹកឈ្មោះទៅពាក់កដាលឯងបញ្ចុះឈ្មោះទៀតទៅបងចង់មើលអីទៀតអាចខមមិនបានអានេះមាសនេះមកកន្លងនេះបងនេះមកកន្លងជាជីអានឹង 5G នេះខ្ញុំបងនេះ 5G ណានេះ 5G បងបង 5G អានេះម៉ូតនេះម៉ូតយកម៉ូតកម្មរយ៉ាគេហៅតាមមនុស្សដល់ម៉ូតកម្មរយ៉ាទៅនេះម៉ូតកម្មរយ៉ានេះម៉ូតកម្មរយ៉ាបងបងម៉ូតកម្មរយ៉ាបងនេះម៉ូតកម្មរយ៉ាល 5G បងបងអរគុណអានេះមានកឡូស្វីមានកឡូស្វី 99.99 24K បងបងមានកឡូស៊ី 24K 5G បងបង 5G 5G បងបង 5G 5G ក៏មានមួយតម្លឹងក៏មានឡើងមានអស់ពី 5G ក៏មានដែរតែដៃមាន 5G ក៏មានដែរតែដៃមាន 5G ក៏មានដែរបងបងអុយលុយមែនតែដៃមាន 5G មានទៀតបងបងតែហ្នឹងតែឡើងទេណាអត់ទេខ្ញុំមកនិយាយនេះណាខ្ញុំនិយាយថាកន្លែងបងម៉ាជីក៏មានដែរអានេះមកតឡឹងបងប្អូននេះអត់ទេគេគាត់និយាយអីអានេះមកតឡឹងអានេះមកតឡឹងហ្នឹងមែនម៉ាជីទេបងប្អូនទីច្រឡំម៉ាជីនេះគាត់ថាបើតោនេះមួយម៉ាជីបាត់ហើយនេះតោបងប្អូនអរគេអានេះម៉ាជីបងតិចមកតឡឹងបងប្អូនអរគ្នាខ្សែមកតឡឹងខ្សែមកតឡឹងមាសគីឡូស្វីសមាសគីឡូស្វីស 24K មាសគីឡូស្វីស 24K បងប្អូនអរគ្នាគីឡូគឺចៃ 24K គួរតែកដាលឲ្យមកចាំបាយមកផងហ្នឹងចំណេញហ្នឹងបងប្អូនចំណេញមាសក៏ចុះឈ្នួលក៏ចុះមាសក៏ចុះឈ្នួលហើយកន្លែងហាងឆេងមាសក៏ចុះទៀតហ្នឹងហាងឆេងមាសក៏ចុះទៀតហើយឈ្នួល
ឈ្នួលចុះពាក់កណ្ដាលទៀតឈ្នួលចុះពាក់កណ្ដាលហើយមានហ្នឹងចុះចុះទៀតវាចុះនៅតល288ចុះតល288ឥឡូវមកដល់ពេលឡាយបានមកតើបងបងវើតវើតឡើងប្រម៉ូសិនថ្ងៃហ្នឹងទេបងប្អូនមើលប្រម៉ូសិនថ្ងៃហ្នឹងទេប្រម៉ូសិនថ្ងៃហ្នឹងទេថ្ងៃអាទិត្យគឺប្រម៉ូសិនឈ្នួលគឺបងប្រម៉ូសិនឈ្នួលគឺឈ្នួលតែឈ្នួលតែពាក់កណ្ដាលបងប្អូន discount ឈ្នួលចុះទៅពាក់កណ្ដាលគិតបងប្អូនទៅពាក់កណ្ដាលបងប្អូនលោកខ្មោលបងបងអាចមកបានណាដល់ម៉ោង10ម៉ោងមនុស្សមកហើយបងប្អូនដល់ម៉ោងភៀវមកច្រើនដល់ម៉ោងភៀវមកហើយតើឥឡូវបងប៉ុណ្ណឹងបានហើយបានបានលោកគួរមកគេឃើញយើងឡាយគេអត់ហ៊ានទិញអញ្ចឹងគេគិតថាយើងរវល់អីចឹងណាបងប្អូនអរគ្នាឥឡូវជម្រាបពីបងប្អូនអរគ្នាអាចបងប្អូនអាចមកបានបងប្អូនអរគ្នាអាចមកបានព្រោះនិយាយថាភ្ញៀវមកច្រើនទៅយើងរវល់លក់ចឹងទៅយើងអាចឡាយតទៀតបានទេចាបាយបាយចេញនេះណាចេញនេះហ៎ចេញនេះហ៎